្រីបងបងសូមបញ្ជាក់ជាមួយបងស្អែកសូមឲ្យបងជួយចូលមកមកពូណាបងរឿងទាំងយកមកពូខ្លះហើយណាបងជាមួយនំហ្នឹងហើយបងចាំជួយសែនថាគ្រប់គំរូនំហ្នឹងឲ្យខ្ញុំមើលផងបងអាចវាដូចទៅនឹងអ្វីដែលខ្ញុំបានឆ្លើយទៅក៏វាខុសចឹងណាបងជួយជែកប្រាប់ផងនៅថ្ងៃហ្នឹងបងអត់ក៏ច្រើនបងបាទឲ្យតែខ្ញុំជួយបងហើយយើងខំជួយបងណា